ទោសៈទោសៈប្រែមកថាខឹងក្រោធកាលណាតែមានទោសៈច្រើនហើយបុណ្យកុសលនឹងរកមិនឃើញទេញាតិញោមធ្វើបុណ្យនឹងក៏មិនបានបុណ្យដែរព្រោះសារអីដោយសារតែចិត្តខឹងក្រោធនឹងច្រើនហើយកាលណាតែខឹងក្រោធហើយទោសរបស់ការខឹងក្រោធទោសរបស់ទោសៈនឹងស្លាប់ទៅទៅកើតជាសត្វនរកកាលណាតែយើងមានទោសៈចិត្តខឹងក្រោធច្រើនមូម៉ៅច្រើននៅក្នុងចិត្តច្រើនពេលណាហើយពេលដែលដាច់ខ្យល់ទៅទៀងណាស់ស្លាប់ទៅទៅកើតជាសត្វនរកអញ្ចឹងទោសៈនឹងគឺសេចក្តីខឹងក្រោធកាលណាតែមានទោសៈកាន់តែខ្លាំងមនុស្សយើងរស់នៅអត់សុខទេអាចហ៊ានប្រហារអាចហ៊ានគុំអាចហ៊ានសម្លាប់គ្រប់បែបយ៉ាងទាំងអស់ដោយសារតែមានទោសៈប្តីប្រពន្ធពេលខ្លះទាស់ទែងគ្នាក៏ដោយសារតែមានទោសៈនៅមិនសុខជាមួយគ្នាពេលខ្លះអន្តរាយនឹងដោយសារទោសៈនឹងណាញោមណាពេលខ្លះទៅមកផ្ទះអញ្ចឹងទៅវាយចានវាយឆ្នាំងវាយប្រពន្ធនឹងដោយសារអីដោយសារតែមានទោសៈគឺសេចក្តីខឹងក្រោធហើយកាលណាតែមានទោសៈហើយពេលខ្លះកើតទៅជាគំនុំគុំគួននាំឲ្យកាប់សម្លាប់ប្រហារគ្នានឹងដោយសារតែមានទោសៈនឹងទៅទៀតនៅក្នុងសម័យពុទ្ធកាលញាតិញោមព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់សម្ដែងទៅនឹងសត្វនរកមួយសត្វនរកនឹងភ្លើងនឹងឆេះពេញរាងកាយទាំងអស់សំបីតែនិយាយស្ដីក៏មានភ្លើងចេញមកដែរគឺដោយសារតែមានទោសៈខឹងក្រោធមានសេដ្ឋីមួយគាត់ចេញអំពីកលព្រះរាជាដល់ទៅពេលចេញកលព្រះរាជាអញ្ចឹងទៅដើរមកតាមផ្លូវក៏ឃើញបុរសម្នាក់កំពុងតែដេកញាតិញោមដល់ដេកអញ្ចឹងគាត់ក៏ឆ្លើយមាត់ទៅបុរសនេះដេកអញ្ចឹងប្រហែលជារកស៊ីមិនស្រួលហើយមិនទៅបានជាដេកយប់ដេកអញ្ចឹងបានជាព្រលឹមឡើងបានដេកអញ្ចឹងប្រហែលអ្នករកស៊ីយប់តែហ្មងដល់ទៅពេលអញ្ចឹងបុរសដែលកំពុងតែដេកនឹងមានចិត្តមួយខឹងសេដ្ឋីនឹងតែហ្មងហេសេដ្ឋីនេះគ្រាន់តែឯងដេកប៉ុណ្ណឹងថាឯងនឹងរកស៊ីយប់ប្រហែលថាឯងចោលតែហ្មងដល់ពេលគ្រាន់តែសេដ្ឋីនឹងពោលពាក្យប៉ុណ្ណឹងបរោះដែលជាអ្នកដេកដងខឹងក្រោធជាមួយនឹងសេដ្ឋីតែហ្មងណែចិត្តដែលជាទោសៈនឹងខឹងក្រោធចំពោះសេដ្ឋីដល់ពេលខឹងសេដ្ឋីអញ្ចឹងនឹកឃើញទេសេដ្ឋីនេះថាឯងចោលដល់គាត់មានទោសៈអញ្ចឹងទៅដុតស្រូវសេដ្ឋីនឹងអស់7ដងទៅដុតស្រូវសេដ្ឋីចោលដល់ពេលដុតស្រូវសេដ្ឋីអញ្ចឹងសេដ្ឋីនឹងអត់មានកើតទុក្ខអត់មានទោសៈអីតបវិញទេញាតិញោមសប្បាយចិត្តតែហ្មងតែបរោះណាមកដុតស្រូវយើងអត់មានវាយប្រហារអីនឹងវិញទេដល់បរោះនឹងនឹកឃើញទេឯងនេះខំប្រឹងមានទោសៈខឹងសេដ្ឋីនឹងហេតុអីបានជាសេដ្ឋីនឹងមិនតបមិនតឯងដល់ទៅពេលអញ្ចឹងទៅលួចវាយគោសេដ្ឋីនឹងអស់7ដងទៅទៀតកាប់ជើងគោសេដ្ឋីនឹងអស់7ដងសេដ្ឋីនឹងនៅតែមិនមានទោសៈខឹងដល់ពេលអញ្ចឹងធ្វើជាស្និទ្ធស្នាលជាមួយនឹងមិត្តភក្តិសេដ្ឋីក៏សួរអេសេដ្ឋីនោះតើគាត់ស្រឡាញ់អីជាងគេបានតែគាត់ស្រឡាញ់កុដកុដព្រះពីព្រោះកុដនឹងហើយគាត់ជាអ្នកកសាងថ្វាយព្រះដល់ពេលអញ្ចឹងទៅលួចដុតកុដព្រះសម្មាសម្ពុទ្ធនឹងអស់ទៀតញាតិញោមញាតិញោមទៅលួចដុតកុដព្រះនឹងទៀតដល់ពេលដុតអញ្ចឹងសេដ្ឋីនឹងអត់មានកើតទុក្ខអត់មានទោសៈអីខឹងវិញទេសប្បាយចិត្តទៅវិញសប្បាយចិត្តទេអរគុណហើយអ្នកដែលបានដុតកុដខ្ញុំបើកុំតែមានអ្នកនឹងដុតទេខ្ញុំគ្មានបានថ្វាយព្រះសាជាថ្មីទេដល់បរោះនឹងនឹកឃើញទេឯងហើយឯងខំប្រឹងតែធ្វើម៉េចដុតនឹងដុតឲ្យសេដ្ឋីនឹងខឹងហើយមិនមិនខឹងសោះ ដល់ទៅពេលអញ្ចឹងណា បាទ អាអាគេដុតឲ្យមិនខឹងហ្នឹង អាហ្នឹងពិបាកពីណាញោម ពិបាកអ្នកធ្វើឲ្យមិនអញ្ចឹងនោះញោមនោះ។ ដូចញោមអញ្ចឹងណា ខំប្រឹងជេរគេមួយថ្ងៃ អស់គេនឹងអត់តបទៅមក ដល់ឯងនេះខំប្រឹងអង្គុយនឹងមិនដឹងធ្វើម៉េច បើគេអត់ជេរអញ្ចឹង មានតែឈប់សិនចឹង។ បើតែប្រាប់យាយ យាយប្រាប់ញោម ញោមអញ្ចឹង បើតែប្តីនឹងខឹងហើយ មិនបាច់ចាំជេរតទេ ស្ងាត់សិនទៅណាញោមណា។ បើញោមខ្លះហ្នឹង អាប្តីហ្នឹងឈប់ហើយនឹងឯងនៅបាច់បាច់ចោះឡើងចោះឡើង ឆ្នាំងមករាវបណ្ដោយ ចាននឹងមករាវបណ្ដោយ ដល់បើប្រពន្ធនឹងនៅតែប៉ោយចោះប៉ោយឡើង អត់ស្ងាត់អញ្ចឹង។ បើថាប្តីនឹងមានទោសៈហើយ យើងធ្វើម៉េចកុំត ហើយកាលណាតែមិនតហើយ មិនដឹងតែរកពាក្យណាមកមករករឿងយើងទេ ប៉ុន្តែខ្លាចតែយើងនឹងទៅវិញទៅមក ទៅវិញទៅមក នៅតែប៉ុណ្ណោះ។ ដល់ពេលចោតនឹងដុតកត់សេដ្ឋីនឹង សេដ្ឋីទៅជាសบายចិត្តទៅវិញ។ ដល់សบายចិត្តអញ្ចឹង នឹកឃើញទេ ឯងមិនដឹងថាធ្វើម៉េចឲ្យសេដ្ឋីនឹងកើតទុក។ ដល់ពេលអញ្ចឹង សេដ្ឋីនឹងក៏កសាងកុដនឹងសាជាថ្មីទៅ ញាតិញោម កសាងកុដនឹងថ្វាយព្រះសម្មាសម្ពុទ្ធសាជាថ្មីទៅ។ ដល់ពេលថ្ងៃដែលធ្វើបុណ្យឆ្លង ថ្ងៃដែលធ្វើបុណ្យឆ្លង ចៅនោះដែលលួចដុតនោះក៏ទៅទៅចិត្តនោះដែរ ចាំមើលស្ដាប់ពាក្យទៅ ចាំមើលសេដ្ឋីនឹងថាម៉េច ចាំមើល ចាំមើលតាសេដ្ឋីនឹង តាអ្នកដុតនឹងចេះថាអ្នកដុតនឹងចុះវាយសេដ្ឋីនឹងស្លាប់ចោល។ ដល់ពេលអញ្ចឹង សេដ្ឋីឯណោះបានធ្វើបុណ្យអីអញ្ចឹងទៅ ក៏ប្រាប់អរគុណហើយអ្នកដែលបានដុតខ្ញុំ សូមជូនបុណ្យជូនកុសលខ្លាំងជាងគឺ គឺអ្នកដែលបានដុតកត់នឹងតែម្ដង។ ដល់ពេលអញ្ចឹង ចោលឯណាដែលប្រងនឹងវាយសេដ្ឋីនឹង ទៅជាមានចិត្តមួយនឹកឃើញតែឯងហើយ ឯងខំប្រឹងធ្វើអាក្រក់ ខំប្រឹងធ្វើអាក្រក់ប៉ុណ្ណឹងហើយ នៅតែមិនស្អប់ឯងទៀត។ ដល់ពេលអញ្ចឹងទៅសារភាពប្រាប់តែលោកសេដ្ឋីហើយ លោកសេដ្ឋី គ្មាននរណាដុតទេ ខ្ញុំនឹងហើយលោកសេដ្ឋីអើយ ខ្ញុំនឹងហើយអ្នកដុត ខ្ញុំនឹងហើយអ្នកដុតកត់នឹង ស្រូវសេដ្ឋីនឹងក៏ខ្ញុំអ្នកដុត គោសេដ្ឋីស្លាប់នឹងក៏ខ្ញុំអ្នកវាយដែរលោកសេដ្ឋី។ ឥឡូវលោកសេដ្ឋីអញ្ចេះ ខ្ញុំគ្មានអីសងគុណលោកសេដ្ឋីទេ ឥឡូវសូមចូលទៅបំរើលោកសេដ្ឋីហើយមកទៅបាន។ លោកសេដ្ឋីនឹងគិតថា ឯងគ្រាន់តែថាពាក្យពីរបីម៉ាត់សោះ អានេះដុតឯងចង់ប៉ុណ្ណឹង ចលមកមកនៅជាមួយទៀត ថ្ងៃក្រោយសូមវាយឯងស្លាប់ចោលមក។ ដល់ពេលអញ្ចឹងគាត់ថា អត់ទេអ្នកឯង អត់ទេ ខ្ញុំមិនទទួលអ្នកឯងទេ។ ដល់ពេលគាត់ស្លាប់ទៅញាតិញោម ដែលគាត់ស្លាប់ទៅ គាត់ធ្លាប់ដុតគាត់ពពុទ្ធនឹង ស្លាប់ទៅកើតក្នុងសត្វនរកហ្មង ស្លាប់ទៅកើតក្នុងសត្វនរកនឹង ដែលដែលភ្លើងឆេះនឹងមិនរលត់សោះ។ ដោយសារអី? ដោយសារតែមានទោសៈខឹងក្រោតនឹងច្រើន ដោយសារតែមានទោសៈនឹងខឹងក្រោតច្រើន។ កាលណាតែមានទោសៈហើយ គឺស្លាប់ទៅទៀងណាស់ ស្លាប់ទៅទៅកើតក្នុងសត្វនរក។